របៀបទិញវាណាទិញគេចុចកាយ1333កាយរួចលេខ50ត្រឹងជ្រូកហើយបងប្អូនចុចបញ្ជូនតើអូខេសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំម្ដងទៀតហើយខ្ញុំថាច្រឡំជាមួយគេមរស់ស្វាយពេលទៅមិនជូតមឺតអើថ្ងៃនេះចង់និយាយពីចំណេះដឹងខ្លីៗទាក់ទងនឹងការបដូរលុយរបស់ Smart ធម្មតា Smart ដូចយើងដឹងថាដូចអាចថាផ្កាយ1333នេះដូចយើងដឹងថាគឺជាគម្រោងដូរលុយរបស់ Smart ដែលបាន666ដុល្លារសម្រាប់ SIM ថ្មីហើយបានរយៈពេល2សប្តាហ៍ដូចថាយើងដូរមកលើកជាងបាន666ដុល្លាររួចយើងដូរមកលើកទៀត666ដុល្លារទៀតប៉ុន្តែបន្ទាប់មកគឺបាន333នឹងហើយជាពិសេសគឺអ្នកដែលទាំងអស់គ្នាដែលភាគច្រើនគឺបញ្ចូលទូគឺថា Smart កាត់លុយ Smart កាត់លុយ Smart កាត់លុយលឿនហើយកាត់លុយមិនមែនទេអ្នកទាំងអស់គ្នាយល់ពួកគម្រោងផ្កាយ1333របស់ Smart គឺគម្រោងគេទុកឲ្យយើងមួយអាទិត្យចំនួនខ្ញុំទៅយល់ដូចថាចាជួយខ្ញុំឆែកលុយជួយខ្ញុំឆែកលុយនេះមើលសិនខ្ញុំប្រើ Smart មកយកហើយកាហើយខ្ញុំប្រើអូស Wi-Fi ព្យា Wi-Fi ទៅសាប់ពីរទៀតកាយ1333កាយ83ដងអញ្ចឹងអានេះគឺជាឆែកលុយដែលដោអូខេនេះលុយដោនេះខ្ញុំគឺនេះវាដាក់ថានេះរួចខ្ញុំបាច់អាននេះខ្ញុំក៏ដាក់វាដាក់ធ្វើឲ្យលុយខ្ញុំសល់5ដុល្លារចុច60ចុច60គឺ SMS គឺវាកាត់ក្នុងថ្ងៃទី26ខែ3 2019អូខេអានេះថ្ងៃទីម៉ានហើយអានេះគឺថ្ងៃទី23អានេះថ្ងៃទី26មានន័យថាគេថា3ថ្ងៃទៀត3ថ្ងៃទៀត5ដុល្លារឧទាហរណ៍អាលុយ5ដុល្លារមិនហ្នឹងបើខ្ញុំប្រើមកសន្ទុះទៀតគឺវាអស់ហើយវាអស់ហើយណាពេលវាអស់ហើយពេលវាអស់ហើយនេះខ្ញុំឧទាហរណ៍ខ្ញុំបាននេះទេខ្ញុំក្រាបប្រាប់ឧទាហរណ៍ពេលវាអស់ហើយអស់ហើយពុកយើងដាក់មករៀលទៀតដុល្លារទៅចោះរួចបងប្អូននេះខ្លះភាកច្រើនគាត់ចុចផ្កាយ1333ម្ដងទៀតហើយខ្ញុំសូមបញ្ជាក់ត្រង់នេះបន្តិចថាគម្រោងកាយ1333របស់ Smart នេះគឺមិនមែនគម្រោងដោយណែតាមចិត្តយើងថាយើងអស់ពេលណាយើងដោបានពេលនឹងទេគឺគម្រោងនេះគឺជាគម្រោងអូតូគងអូតូនឹងគឺមានន័យថាគម្រោងនេះគឺមួយសប្តាហ៍ទើបវាអាចឲ្យយើងបដូរអូតូឧទាហរណ៍អញ្ចឹងមានខ្ញុំទៅយល់ឧទាហរណ៍អានេះថ្ងៃទីយើងបញ្ចូលថ្ងៃទី1ទេហ្នឹង2 3 4 5 6 7អានេះយើងបញ្ចូល1333ថ្ងៃទី1ទេបាន333ដុល្លារអានេះខ្ញុំមិនយាយទូគឺខ្ញុំខុសស្នាឲ្យស្មាតទេខ្ញុំនិយាយតាមការពិតរបស់ក្រុមហ៊ុនគេពេលយើងប្រើទៅយើងមិនដឹងចេះតែជីគេវាមិនមែនទេតែបាន333ដុល្លារខ្ញុំប្រើវាយូរគ្រាន់ហើយវាស្មាតគឺវាស្រួលមែនតើអូខេពេលយើងបញ្ចូលថ្ងៃទី1បញ្ចូលបាន1333ដុល្លារនេះខ្ញុំបញ្ចូលទេណាដល់ពេលយើងមើលធម្មតាយើងមើល YouTube ច្រើនណាយើងមើលអស់វាគៀងពុបពេលយើងឆែកពុបឧទាហរណ៍យើងមើលដល់ថ្ងៃទី4ថ្ងៃយើងថា4ថ្ងៃចោលយើងឆែកលុយយើងឆែកលុយពុបឆែកមកយើងឆែកនេះរបៀបអានេះរបៀបឆែកដែលលុយដូ1333បាទនេះគេចែកផ្កាដល់ឲ្យសម្រាប់ផ្កាចែកនេះគេវានៅ5ដុល្លារ20សេនហើយវានឹងកាត់វានឹងដល់ថ្ងៃទី6 26ខែ3 2019មានន័យថាថ្ងៃនេះថ្ងៃទី23មានន័យថានៅសល់3ថ្ងៃទៀតឧទាហរណ៍3ថ្ងៃនឹងទៀតបើយើងអាប់លុយ5ដុល្លារដូចយើងដឹងហើយពេលយើងបញ្ចូលអាយ៉ាពេលយើងបញ្ចូលពេលយើងណែលេង YouTube មើល YouTube ដែរបានមក5នាទី4 10នាទីអស់ហើយ5ដុល្លារយើងច្បាស់ជាអស់ហើយយើងដាក់1ដុល្លារទៀតដុល្លារទៀតគឺវាអត់ឲ្យដូរទេដូចខ្ញុំប្រាប់ចឹងពីនេះហើយខ្ញុំយល់ដូចថាយើងមើលប៉ះនេះមកដល់ថ្ងៃយើងឆែកមើលផ្កាយបែបបែបដល់ផ្កាយឃើញលេខ00ហើយបងប្អូនពីបងប្អូនទាំងអស់គ្នាដាក់1ដុល្លារដាក់1ដុល្លារថែមពឹបបងប្អូនមេត្តាបិទសេវាសិនណាបាទសេវាស្រី G 4G យើងចូលបិទសេវាហើយបងប្អូនចុចដូរចេះរបៀបទិញវាណាទិញចុចកាយ1333កាយរួចលេខ50ត្រឹងជ្រូកហើយបងប្អូនចុចបញ្ជូនមាន1ដុល្លារឬមួយ50សេនរួចបាញ់បងប្អូនឲ្យក្បាលដែរយើងជីកអីទិញតាវាពេលយើងបញ្ជូនទៅ
វានឹងឲ្យ200ដុល្លារបន្ថែមទៀតស្ដាប់ខ្ញុំយល់អត់វាឲ្យ200ដុល្លារអានេះខ្ញុំកាលធ្វើតេស្តប្រាប់ទេគឺវាអានេះខ្ញុំមានប្រាក់នឹងប្រាប់វាឲ្យវាដូចជាតិចនេះបើយើងអួយត្រៃយើងអួយត្រៃបើយើងចាំដល់នេះវាយូរមែនអត់យើងដាក់1ដុល្លារច្បាស់ជីអស់មិនពេលហើយដែលយើងទិញតតាវានឹងគឺទិញចែទិញតតាហ្នឹងគឺយើងចុចផ្កាយ1 3 3វាផ្កាយទៀតមកលេខ50ត្រង់ជូកបញ្ជូនពេលបងប្អូនបញ្ជូនប៉ាច់អា1ដុល្លារដែលយើងដាក់1ដុល្លារហ្នឹងគឺវាកាត់50សេន50 USA ទៅ USA គឺ50សេនវាទុកឲ្យយើង50មានន័យថាវាឲ្យ200ដុល្លារ200ដុល្លារហ្នឹងគឺវាឲ្យមកវាចាប់ពីថ្ងៃទី4នេះវាតមកហូតដល់ថ្ងៃទី8នេះឲ្យគ្រប់មួយអាទិត្យបញ្ជាក់ណា200ដុល្លារនេះគឺវាមិនមែនឲ្យយើងលេងរិចទេគឺវាឲ្យយើងបន្តយើងមើលសង្ខេបខ្លួនយើងអញ្ចឹងណាបើយើងមើលខ្លាំងអាចអស់ដល់ពាក្យដល់ថ្ងៃនេះទៀតហើយយើងអាចបញ្ចូលទិញយឺរហូតដល់ថ្ងៃទី8ពីដល់ថ្ងៃទី8ហើយអត់មានបងប្អូនអត់ត្រូវបញ្ចូលថ្ងៃទី8ព្រៀមទេអត់មានថាថ្ងៃទី8ពេលព្រឹកក៏បងប្អូនអត់អាចបញ្ចូលបានដែរតើតើថ្ងៃទី8ម៉ោង12យប់ដាច់ឈានចូលថ្ងៃទី9បើយល់ល្អគឺបញ្ចូលថ្ងៃទី9តែម្ដងទៅគឺវានឹងអូតូអោយ333ដុល្លារវិញតើអត់វានឹងអូតូអោយយើង333ដុល្លារវិញបញ្ជាក់ចាំមើលខ្ញុំចាំបញ្ជាក់អានេះគឺជារបៀបដូរ1333ត្រង់ជ្រូកបងប្អូនចុចបញ្ជូនវាអានេះដែលលុយដែលយើងដូរតំបងដូរតំបងយើងបាច់ទេយើងដូរម្ដងគឺវាអូតូហើយបើបងប្អូនបញ្ជាក់បងពីបងប្អូនឆែកនេះឆែកដូរអា50បានរកនេះឆែកអូទិញតាវាចែករួច50ត្រង់ជ្រូកតើអត់ green sort ខ្លួនឯងទៅហើយបញ្ជូនទៅវានឹងឲ្យ200ដុល្លារដូចខ្ញុំសរសេររៀបរាប់ចឹងវានឹងតឲ្យយើងនេះវិញហើយគឺបើតាមតែខ្ញុំគិតទៅស្ដាប់ទៅវាញេញញ៉ៃបន្តិចរបស់ក្រុមហ៊ុនគេណាគេបើយើងមើលអត់គឺវារៀងញេញញ៉ៃបន្តិចប៉ុន្តែបើយើងឲ្យដដល់គឺស្រួលមួយយ៉ាងដែរស្មាតវាអាចដូរបានច្រើនរហូតដល់ទៅ333ឡើយគឺទោះវាចំណេញជាងមីតហ្វូនខ្ញុំប្រើខ្ញុំថាខ្ញុំចំណេញជាងមូលហេតុអីមូលហេតុឯសារតែយើងអាចបដូរហើយយើងអាចសល់50យើងអាចអាលុយតែ50ដែលសល់នោះគឺយើងអាចជិតឆ្លង1000បានយើងជិតណែហៅឆ្លង1000អាច call ទៅ012បានណាអាលុយតែ50ដែលសល់ពីដែលទិញ data វាហ្នឹងវាអោយអាចជិតឆ្លងទៅ012ជ័យបន្ទប់ប្រទេសថៃទៅអីក៏បានដែរយើងអាចបានប្រទេសទៅឲ្យ200ដុល្លារនោះវានឹងឲ្យតរហូតដល់ថ្ងៃទីដែលខ្ញុំប្រាប់អញ្ចឹងហើយអរគុណអ្នកអស់គ្នាញ៉ៃចុះញ៉ៃឡើងដូចតាត់ដែលបាទហើយបើថាបើមិនទាន់នេះក៏អាច comment សួរបានបើថាបើមិនទាន់ចាខ្ញុំធ្វើរបៀបប្រាប់ច្រើនទៀតស្មាតតិទុនក្រុមហ៊ុនខ្ញុំដឹងច្រើនដែរអូខេមានតែប៉ុណ្្នឹងបាយបាយជួបគ្នាវីដេអូក្រោយបាទឡើយសុំរឿងមានថៃទៅទៅវិញថៃគេពេកស្គមហើយនេះអោថៃលោអូយត្រូវតែគ្រប់ចានគ្រប់ទៀតមកខ្វែយើងមកគេមិនខ្វែគេបាច់ដល់ដល់ទៅហេតុខ្លាទៅតែថៃទៅធុកទៀតមែនណាអត់ទេលើមកទៅតែអត់មានអរីលួយបានមកឡានដាក់ទៅតាមផងបានមកដាក់តាមແມ່ក្មេងតំដងແມ່ដាក់លុយ50បងបាយមកគេមកដល់ចាក់តែជឿថាថាឆែកថាថាជីវអាដៅវាយពពន់មកក្រោយក៏ឡាក៏ស៊ីចាំឯងតែឯងមកលោអូឯងតัวអាឯកាកូនវិជុតថៃដាក់ដៃរងមេដល់ដាក់ហាក់ដល់ខំគឹកលៀងអើយរត់តែឯងក៏បាត់យឹមមកដល់មកចាំតែឈឺឡាបាច់លុកទៅសុចតាមមកខ្មែរស្រួលឡាតាមភីបានក៏លុកឡើយអូដាក់អត់ដាក់យឹមមកដល់មកបាត់ជើងឯងក៏តាមបាត់ទៅឡើយជឿមកមកមិនជឿក៏ជឿដែរដល់តែយឹមចាអើយបាញ់
ลายเล่นน้อยมากโอ้ยอ่ะไม่ได้แก้ไม่ได้เก็บไว้ให้เธอเป็นคนแรกที่เคย